បាទលោកគ្រូប្រាប់ហើយថាគណនេយ្យមិនពិបាករៀនទេតែមានគ្នាយើងមិនអស់ចិត្តអញ្ចឹងថ្ងៃនេះលោកគ្រូសូមឲ្យ tip ខ្លះដើម្បីរៀនគណនេយ្យនឹងឲ្យឆាប់ចេះណាជាក់ស្ដែងទៅបើបងប្អូននិស្សិតនិងអ្នកទៅចូលធ្វើការងារថ្មីថ្មោងអ្វីដែលយើងត្រូវប្រឹងរៀនគឺរៀនធ្វើម៉េចឲ្យស្គាល់និយមន័យនិយមន័យនៃគណនីនិយមន័យនៃប្រភេទ account របស់គណនីយើងទាំងអស់រៀនស្គាល់ពីភាពខុសគ្នាគេមិនមែនចេះតែបង្កើតគណនីមកមួយមួយឈ្មោះខុសគ្នាហើយយើងចេះតែគិតថាដូចគ្នាណាដូចខ្ញុំបកស្រាយនៅក្នុងវីដេអូ unearned revenue ហើយនិង customer deposit ចឹងណាអ្វីដែលដូចគ្នាគឺជាបំណុលប៉ុន្តែអ្វីដែលមិនដូចគ្នាពេលយើងធ្វើទៅចាំមើលវីដេអូខ្ញុំបកស្រាយលើកមុនគឺវាពិតជាមិនដូចគ្នាមែនអញ្ចឹងយើងត្រូវរៀនស្គាល់និយមន័យរបស់វាឲ្យច្បាស់ស្គាល់និយមន័យនៃ account នីមួយៗហ្នឹងឲ្យច្បាស់ពេលដែលធ្វើការងារគឺគ្នាយើងយល់ហ្មងឥឡូវឧទាហរណ៍ថ្ងៃនេះខ្ញុំឧទាហរណ៍ឲ្យយល់កាន់តែច្បាស់ថាតើអា unearned revenue ហ្នឹងវាយ៉ាងម៉េចឧទាហរណ៍ខ្ញុំក្រុមហ៊ុន software ហើយក្រុមហ៊ុនបងប្អូនហ្នឹងជាក្រុមហ៊ុនអតិថិជនប្រើ software ខ្ញុំអញ្ចឹងពេលដែលបងឲ្យខ្ញុំគឺបងមួយឆ្នាំអញ្ចឹងពីខ្ញុំខាងក្រុមហ៊ុន software គឺខ្ញុំកត់វាថាជា unearned revenue ពីព្រោះបងប្អូនបងឲ្យខ្ញុំមួយឆ្នាំមុនអញ្ចឹងរៀងរាល់ខែខ្ញុំ allocate revenue ហ្នឹងទៅជាចំណូលអញ្ចឹងអាហ្នឹងខាងខ្ញុំណាចុះខាងក្រុមហ៊ុនបងប្អូនវិញកត់មិនប្រាប់ខ្ញុំមើលទាំងអស់គ្នាបើបងប្អូនអាចវិភាគអាហ្នឹងចេញថាខាងក្រុមហ៊ុនបងប្អូនដែលបង់លុយឲ្យខ្ញុំមួយឆ្នាំមុនហ្នឹងកត់មិនអាហ្នឹងខ្ញុំនឹងអាចបញ្យល់តទៀតបានអរគុណ។